សាលាដំបងរាជធានីភ្នំពេញផ្ដន់ទោសជនជាតិវៀតណាម២នាក់ដាក់គុកម្នាក់ជាង20ឆ្នាំសាលាដំបងរាជធានីភ្នំពេញកាលពីព្រឹកថ្ងៃទី12ខែមករាឆ្នាំ2021បានផ្ដន់ទោសជនជាតិវៀតណាម២នាក់ដាក់ក្នុងពន្ធនាគាររយៈពេល20ឆ្នាំម្នាក់និងម្នាក់ទៀតដាក់គុករយៈពេល25ឆ្នាំដោយសារតែពួកគេជាប់ពាក់ព័ន្ធទៅនឹងករណីគ្រឿងញៀនលោកឯកប៉ូលីហ្វីលប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញនិងលោកហេងផេងតំណាងអាយកាកាលពីព្រឹកថ្ងៃទី12ខែមករាបានសម្រេចប្រកាសសាលក្រមផ្ដន់ទោសជនជាប់ចោទប្រុសស្រី២នាក់ដោយសម្រេចដាក់ពន្ធនាគារកំណត់ក្នុងរយៈពេល20ឆ្នាំដល់25ឆ្នាំហើយបានពិន័យជាប្រាក់ចំនួន40លានរៀលដល់60លានរៀលដាក់ចូលក្នុងថវិការដ្ឋការសម្រេចប្រកាសសាលក្រមលើសំណុំរឿងជនជាប់ចោទទាំង២នាក់នេះគឺបានធ្វើឡើងក្រោមការចោទប្រកាន់ពីបទរក្សាទុកដឹកជញ្ជូននិងជួញដូរដោយខុសច្បាប់នៅសារធាតុញៀនជនជាប់ចោទទាំង២នាក់នៅក្នុងសំណុំរឿងបទរក្សាទុកដឹកជញ្ជូននិងជួញដូរដោយខុសច្បាប់នៅសារធាតុញៀននេះទី1គឺមានឈ្មោះម៉ៃហ្វាន់ទៀនថាញ់អាយុ31ឆ្នាំត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារកំណត់រយៈពេល25ឆ្នាំនឹងពីនៃជាប្រាក់ចំនួន60លានរៀលបង់ចូលថវិការដ្ឋទី2គឺមានឈ្មោះវ៉ថាញ់ហុងភេទស្រីអាយុ31ឆ្នាំត្រូវបានតុលាការសម្រេចផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេល20ឆ្នាំនឹងពីនៃជាប្រាក់ចំនួន40លានរៀលបង់ចូលថវិការដ្ឋសូមជម្រាបផងដែរថាជនជាប់ចោទទាំងពីរនាក់ខាងលើនេះគឺត្រូវបានកម្លាំងមន្ត្រីប្រឆាំងគ្រឿងញៀនចាប់ខ្លួនបានមកឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបូដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់កាលពីអំឡុងឆ្នាំ2019ដោយសារតែពួកគេពាក់ព័ន្ធទៅនឹងករណីជួញដូរគ្រឿងញៀនជាង1គីឡូក្រាមនៅតាមបណ្ដោយផ្លូវ304សង្កាត់បឹងកេងកង2ខណ្ឌបឹងកេងកងរាជធានីភ្នំពេញ